សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកបិចស្រស់ទ្រាំមិនបានក៏លើកឡើងប៉ុន្មានម៉ាត់តេតតងជាមួយនឹងចំនួនរវាងខេមនិងម្ចាស់ផលិតកម្មថោនចាថាតើលោកបិចស្រស់បាននិយាយបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា លោកបិចស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានលើកឡើងជាទស្សនៈថាជុំលោះរវាងតារាចម្រៀងខេមនិងថៅកែផលិតកម្មថោនគឺគ្មានអ្នកឈ្នះមានតែអ្នកចាញ់នឹងខានដោយថៅកែគឺបង្ហាញពីភាពអាត្មានិយមឲ្យមហាជនបានដឹងរីឯខេមបង្ហាញពីភាពមិនអត់ធ្មន់ឲ្យដល់ទីបញ្ចំលោកបិចស្រស់បានបង្ហាញទស្សនៈបែបនេះបន្ទាប់ពីជុំលោះរវាងតារាចម្រៀងខេមនិងថៅកែផលិតកម្មថោន កាន់តែក្តៅគគុកឡើងពេលមួយថ្ងៃទៅមួយថ្ងៃពាក់ព័ន្ធនឹងរឿងកងត្រាការងារក្រោយពីខេមចាក់ចេញពីត្រនំថោនទៅរួមរស់ជាមួយផលិតកម្មកឡាស៊ីនវត្រារបស់លោកអុកញ៉ាលេងនវត្រាកាលពីពេលថ្មីថ្មីនេះលោកបិចស្រស់បានបង្ហាញទស្សនៈផ្ទាល់ខ្លួនតាមរយៈគេហទំព័រ Facebook ក្នុងន័យដើមទាំងស្រុងថាខ្ញុំមិនចង់លោកដៃរឿងទំនាស់ខេមទេ ប៉ុន្តែគ្រាន់តែចង់ផ្ដល់ជាទស្សនៈទេនក្នុងរឿងនេះបន្តិចចោះបើធ្វើជាដើមឈើធំកុំខ្លាចអ្នកជុលជ្រោកម្លំនិងកុំខឹងនៅពេលគេចាក់ចាញ់ឈប់ជ្រោកម្លប់របស់ខ្លួនពីព្រោះថាគឺក្រុមមនុស្សតែងតែមានការផ្លាស់ប្ដូរបើខ្លួនជាឪពុករបស់គេគឺកុំខឹងកូននៅពេលដែលកូនឈប់រស់នៅជាមួយនឹងយើង ពីព្រោះថាការចាក់ចែងរបស់កូនគឺជំរើសរបស់កូនដើម្បីទៅកសាងអនាគតហើយក្នុងនាមជាឪពុកគឺត្រូវតែសប្បាយចិត្តនៅពេលដែលកូនមានភាពរឹងមាំហ៊ានចាក់ចែងពីយើងម្យ៉ាងទៀតគួរជូនពរកូនចំពោះអ្នកដែលបានច្រងមលុបខ្លួនដើមឈើធំមុននឹងចាក់ចែងពីក្រោមដើមឈើនោះគឺត្រូវបានបោះសម្អាតនៅសម្រាមដែលខ្លួនប្រើប្រាស់ពេលខ្លួននៅច្រង ក្រុមដើមឈើនោះឲ្យស្អាតសិនមុននឹងចាក់ចែងបន្តដំណើរទៅមុខបន្តទៀតចំពោះកូនបើទោះបីជាធំដឹងក្តីអាចដើរហើរបានដោយខ្លួនឯងយ៉ាងណាក៏ដោយក៏ដាច់ខាតកុំភ្លេចឪពុកដែលជាអ្នកផ្ដល់កំណើតនិងថែទាំតាំងពីយើងនៅជាទីរស់ហើយអ្វីដែលកូនត្រូវធ្វើគឺនៅពេលដែលកូនបានចាក់ចែងពីឪពុក ហើយមានភាពចម្រុងចម្រើនគឺកុំភ្លេចគុណអ្នកធ្លាប់ផ្ដល់កំណើតនឹងជួយយើងពីដំបូងទីប្រធានគណៈបករូបនេះបានសរសេរបន្ថែមថាសរុបសេចក្តីមកចំនួនរបស់ខេមនិងថៅកែគឺគ្មានអ្នកឈ្នះគឺមានតែអ្នកចាញ់នឹងចាញ់ដោយថៅកែបង្ហាញពីភាពអាត្មានិយមឲ្យមហាជនបានដឹងរីឯខេមបង្ហាញពីភាពមិនអត់ធ្មន់ ឲ្យដល់ទីបញ្ចប់ប៉ុន្តែក្នុងនាមជាឪពុកមិនគួរជួលគេឲ្យតាមវ័យកូននាពេលដែលកូនចាក់ចាញ់ពីផ្ទះនោះទេហើយរឿងខេមនេះគឺខ្ញុំធ្លាប់ផ្ដាំផ្ញើទៅថៅកែថោនតាមរយៈមិត្តភក្តិជិតស្និទ្ធរបស់គាត់ដែរថាកុំប្តឹងខេមអីគឺវាអត់ចំណាញ់ទេហើយគួរតែបើកចិត្តឲ្យទូលេចំពោះអតីតបុគ្គលិករបស់ខ្លួនទៅទទួលបានផលល្អពេលចុងបញ្ចំហើយខ្ញុំជឿជាក់ថា នៅពេលដែលកោរកស៊ីមានបានគឺមិនអាចបំភ្លេចផ្ទះខ្លួនឯងធ្លាប់ជ្រោកនោះទេច្បាស់ណាស់គ្រប់មនុស្សទាំងអស់គឺនៅពេលដែលរកស៊ីមានបានទៅនឹងនឹកឃើញផ្ទះដែលខ្លួនធ្លាប់ជ្រោកមុនគេជាដាច់ខានចានេះគឺជាពាក្យសម្ដីរបស់លោកពេជ្រស្រស់និយាយតាក់ទងជាមួយនឹងចំនួនរវាងម្ចាស់ផលិតកម្មថោននិងលោកខេមចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកិតដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា